ួស្តីបងប្អូននិងប្រិយមិត្តអស់គ្នាដែលកំពុងតាមដានវីដេអូមេរៀនបកប្រែកាសែតនៅលើ Channel Cam Daily English អូខេអញ្ចឹងថ្ងៃនេះយើងសិក្សាបន្តទៀតទៅទៅនឹងការបកប្រែកាសែតទៅលើអត្ថបទ1ទៅទៅទៅនឹងចរាចរដើម្បីបងប្អូនប្រិយមិត្តអស់គ្នាឲ្យចេះពាក្យមួយចំនួននៅលើកាសែតនេះណាអូខេអញ្ចឹងអត្ថបទរបស់យើងគឺទៅទៅទៅនឹងចរាចរដែលមានចំណងជើងថាTrack and train collide on Hanoi Road. អូខេអញ្ចឹងគេប្រាប់ថារថយន្តដឹកទំនិញធុនធំហើយនឹងរថភ្លើងបុកគ្នានៅលើផ្លូវ Hanoi. អូខេអូខេអញ្ចឹងអត្ថបទរបស់យើងតទៅទៅនឹងចរាចរណ៍តោះឥឡូវយើងទៅសិក្សាពាក្យនៅក្នុងអត្ថបទរបស់យើងអូខេអញ្ចឹងពាក្យនៅក្នុងអត្ថបទរបស់យើងគឺមានពាក្យថា collideCollide បុកគ្នា track រថយន្តដឹកទំនិញអូខេរថយន្តធំធំហ្នឹង track train រថភ្លើង transport ដឹកជញ្ជូន oil brain drop នេះគឺមកពីថា dry គឺបើកបរអូខេនេះជាជា part របស់វាណាគឺ drop oncoming បានមកដល់ passenger អ្នករួមដំណើរ authority អញ្ញាធិ legal action បណ្ដឹងឬការបណ្ដឹងតុលាការអូខេតោះយើងចូលទៅអត្ថបទរបស់យើងអញ្ចឹងកន្លែងនេះគឺ Drug and Train Collides on Hanoi Road October 21st 2019. ជើងអត្ថបទនេះគឺតាំងពីថ្ងៃទី21ណាថ្ងៃទី21ខែតុលាណោះនៅឆ្នាំ2019ដែលមានចំណងជើងថារថយន្តដឹកទំនិញធុនធំនិងរថភ្លើងបុកគ្នានៅលើផ្លូវ Hanoiโอเคយ៉ាងឡើយនេះភ្នំពេញ a truck drops into a drain at around 1 AM on October 21st 2019 along Hanoi Road in សង្កាត់ទឹកថ្លាខណ្ឌសែនសុខភ្នំពេញចំណុចបត់នេះគឺកើតឡើងនៅក្នុងទីក្រុងភ្នំពេញអញ្ចឹងគេថាម៉េចគេថារថយន្តដឹកទំនិញធុនធំមួយគ្រឿងបានបើកបរទៅបុក into នឹងទៅក្នុងឬក៏ទៅបុកជាមួយនឹងរថភ្លើងមួយនៅម៉ោងប្រហែលម៉ោង1ព្រឹកនៅថ្ងៃទី21ខែតុលាឆ្នាំ2019តាមបណ្ដោយផ្លូវហាណូយក្នុងសង្កាត់ទឹកថ្លាខណ្ឌសានសុខរាជធានីភ្នំពេញអូខេអញ្ចឹងខ្ញុំប្រាប់ម្ដងទៀតអត្ថបទនេះគឺនៅទីក្រុងភ្នំពេញរថយន្តដឹកទំនិញធុនធំមួយគ្រឿងបានបើកបរទៅបុកជាមួយរថភ្លើងនៅប្រហែលម៉ោង1ព្រឹកនៅថ្ងៃទី21ខែតុលាឆ្នាំ2019តាមបណ្ដោយផ្លូវហាណូយក្នុងសង្កាត់ទឹកថ្លាខណ្ឌសានសុខរាជធានីភ្នំពេញអូខេតោះណា The truck was transporting
oils along Hanoi Road from the south when it drops straight into the path of the oncoming train. Okay. អញ្ចឹងរថយន្តដឹកទំនិញធំធំហ្នឹងបានកំពុងតែដឹកប្រេងតាមបណ្ដោយផ្លូវ Hanoi ពីទិសខាងត្បូង okay the south ទិសខាងត្បូងនៅពេលដែលវាបានបើកបោត្រង់ទៅបុកនឹងផ្លូវផាតនឹងផ្លូវតែយើងស្ដងចំណុចសម្ដៅទៅលើផ្លូវលំណាផ្លូវលំអញ្ចឹងកន្លែងនេះគឺមិនមែនផ្លូវជាតិផ្លូវលំបុកទៅនឹងផ្លូវផ្លូវនៃរថភ្លើងដែលមកដល់អញ្ចឹងពេលដែលរថភ្លើងមកដល់ឡានគឺទៅបុកកន្លែងហ្នឹងហ្មងណាអញ្ចឹងម្ដងទៀតរថយន្តដឹកទំនិញគឺបានកំពុងតែដឹកប្រេងតាមបណ្ដោយផ្លូវ Hanoi ពីទិសខាងត្បូងនៅពេលដែលវាបើកបានបើកបោត្រង់ទៅបុកនឹងផ្លូវរថភ្លើងដែលមកដល់ The driver and his passenger was seriously injured and were taken to hospital. អូខេអញ្ចឹងអ្នកបើកបោបានអ្នកបើកបោនឹងអ្នករួមដំណើរ passenger អ្នករួមដំណើររបស់គាត់គឺរងរបួសធ្ងន់ណាអញ្ចឹងគឺរងរបួសធ្ងន់ហើយត្រូវបានបញ្ជូន were taken បានបញ្ជូន to hospital បានបញ្ជូនទៅមន្ទីរពេទ្យអូខេប្រទៀតអញ្ចឹងអ្នកបើកបរនិងអ្នករួមដំណើររបស់គាត់គឺបានរងរបួសធ្ងន់ធ្ងរ seriously ធ្ងន់ធ្ងរ is seriously injured របួសធ្ងន់ធ្ងរនិងបានបញ្ជូនទៅមន្ទីរពេទ្យ local authority told the when he called to the Phnom Penh road ofTraffic office to wait for legal action letter. ចឹងថា authority នឹងអញ្ញាធរ okay local authority អញ្ញាធរមូលដ្ឋានឬក៏សមត្ថកិច្ចមូលដ្ឋានបានអស់ okay នេះអស់រថយន្តទៅការិយាល័យចរាចរផ្លូវគោករាជធានីភ្នំពេញដើម្បីរងចាំការប្តឹងផ្ដាល់នៅពេលក្រោយអូខេអញ្ចឹងអត្ថបទរបស់យើងគឺមិនតែប៉ុណ្្នឹងទេហើយសង្ឃឹមដល់បងប្អូននិងប្រិយមិត្តអរគ្នាចំណាំនៅពាក្យមួយចំនួននៅក្នុងអត្ថបទនេះហើយអាចបើសិនជាអាចកត់ទុកតែម្ដងណាដើម្បីយកវាទៅប្រើប្រាស់នៅពេលណាមួយនៅពេលយើងធ្វើការឬក៏ពេលយើងសិក្សានេះគឺជាចំណេះដឹងហើយអញ្ចឹងបងប្អូនអរព្រីមរបស់គ្នាអាចសិក្សាជាមួយនឹង channel របស់យើងអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនា